មាសសុទ្ធមិនខ្លាចភ្លើងម៉ាក់អ៊ីអ៊ីនិងអុកញ៉ាយឹមតាស្រុងបង្ហាញច្បាស់ច្បាស់ដាក់ចំចំលែងទុកទៀតហើយបងដោយសារតែមួយរយៈនេះខ្ញុំឃើញថាផលិតផលការ៉េគឺកំពុងតែមានការផ្ទុះនៅលើបណ្ដាញសង្គមខ្លាំងមែនទែនបាទជាពិសេសគឺខ្ញុំបានឃើញបងស្រីម្នាក់ដែលគាត់បានចេញព័ត៌មានតាក់ទងជាមួយនឹងការបង្កាច់បង្ខូចទៅលើផលិតផលការ៉េណា អ្វីត្បិតតែគាត់មិនបាននិយាយចំឈ្មោះក៏ពិតមែនប៉ុន្តែចេតនារបស់គាត់នឹងគឺគាត់សំដៅមកលើបងស្រីម៉ាក់អ៊ីតែម្ដងបាទនៅពេលនោះគឺខ្ញុំអត់បានឃើញបងបានចេញជាវីដេអូធ្វើការបកស្រាយអីទេមូលហេតុអីបានបងអត់បានចេញ និយាយរួមតាំងពីដើមមកអត្តចរិតខ្ញុំអត់ចូលចិត្តនិយាយច្រើន បាទ អត់ចូលចិត្តធ្វើអ្វីដែលនាំរឿងច្រើនអូ បាទ នម្លាយច្រើនចាហើយខ្ញុំចូលចិត្តតែថាបកស្រាយខ្ញុំនឹងបកស្រាយប៉ុន្តែបកស្រាយជាផ្លូវការដោយមានអំណះអំណាងភ័ស្តុតាងឲ្យបងប្អូនមើល បាទ ខ្ញុំអត់ចូលចិត្តនិយាយតែមាត់ទេ បាទ ហើយខ្ញុំអត់ចូលចិត្តរឿងបង្ករឿងនាំវែកឆ្ងាយតែយើងបកស្រាយចេញវីដេអូមួយមានតមួយចេញមួយតមួយមួយថ្ងៃ10ថ្ងៃហ្នឹងចេញតែវីដេអូម៉ៃពេញ បាទ សង្គមដូច ចេញ គេហៅថា ច្រើន គេហៅថាបំពុលសង្គម បាទ ទេមែ បាទ នទេអញ្ចឹងសម្រាប់ខ្ញុំគឺអត់ចូលចិត្តខាងហ្នឹងទេ បាទអរគុណបងចុះបើសិនជាក្នុងករណីថាមួយរយៈក្រោយទៀតស្រាប់តែមានបុគ្គលបែបហ្នឹងគាត់ចេញមកទៀតតើបងនឹងមានចំណាត់ការបែបណាទៅលើបុគ្គលដែលគាត់ចេញមកបែប ចា ហ្នឹង បើសិននេះគាត់ចេញមកថាអូមិនថាអ្នកណាទេឲ្យតែអតិជនយើងប្រើប្រាស់ចាសម្រាប់គាត់ប្រើហើយគាត់ចេញមកថាអូប៉ះពាល់សុខភាពដោយសារតែផលិតផលយើងចាយើងក៏រីករាយនឹងចូលទៅដោះស្រាយជូនគាត់ បាទ តើគាត់ប្រើផលិតផលយើងប៉ះពាល់ទៅលើផលិតផលអីគេប៉ះពាល់ទៅលើជំងឺអីគេហើយគាត់មានក្រដាសបញ្ជាក់បញ្ជាពីលោកគ្រូពេទ្យមកអត់ បាទ ចាហើយគាត់មានយកផលិតផលយើងហ្នឹងទៅត្រួតពិនិត្យនៅតើផលិតផលម៉ាក់អ៊ីហ្នឹងមានសារធាតុមួយណាដែលធ្វើឲ្យប៉ះពាល់សុខភាពគាត់ បាទ គាត់មានក្រដាសទាំងអស់ហ្នឹងយកមកបញ្ជាក់មកក្រុមហ៊ុនក៏អាចចូលខ្លួនដោះស្រាយជូនគាត់ហើយចា បាទ ពីព្រោះអីខាងក្រុមហ៊ុនយើងមានហើយចាមានទាំងក្រដាសប្រវេតនៅខាងកូរ៉េ បាទ ចាហើយមានទាំង ingredient យកមកចូលទទួលស្គាល់ប្រវេតនៅក្នុងស្រុកខ្មែរ បាទ អញ្ចឹងបានន័យថាបញ្ជាក់ឲ្យថាផលិតផលខ្ញុំទាំងកូរ៉េទាំងខ្មែរក្រសួង គឺយើងទទួលស្គាល់ទាំងអស់ អត់មានប៉ះពាល់ដល់អ្នកប្រើទេ បាទ អញ្ចឹងកន្លែងនេះហើយដែលខ្ញុំអត់ភ័យខ្លាច បាទ ចាក្នុងការបងប្អូនប្រើថាប៉ះពាល់សុខភាពចង់ឲ្យបងបងជួយផ្សព្វផ្សាយទៅឲ្យបានសាចក្នុងប្រទេសកម្ពុជាយើងទាំង បាទ ក្រៅស្រុកក្នុងស្រុក បាទ ចាដោយសារឲ្យគាត់ដឹងថាផលិតផលម៉ាក់អ៊ីអ៊ីបានបើកបង្ហាញពីគុណភាពចាសុវត្ថិភាព បាទ ជាផលិតផលពិតបកកូរ៉េពិត បាទ ចាមិនប៉ះពាល់ទេ យើងមានរោងចក្រត្រឹមត្រូវ ចា ហើយយើងមាន ចា ប្រវេទអីត្រឹមត្រូវ ចា ទាំងអស់ អញ្ចឹងខ្ញុំ បាទ ជឿថាចាប់ពីថ្ងៃនេះទៅក្រោយពីពុកម៉ែបងប្អូនក៏ដូចជាអតិថិជនក្នុងនិងក្រៅស្រុកបានឃើញវីដេអូខ្ញុំបើកបង្ហាញហើយ បាទ គាត់នឹងស្រឡាញ់ម៉ាក់អ៊ីកាន់តែខ្លាំង បាទ គាត់នឹងជឿជាក់ brand ម៉ាក់អ៊ីកាន់តែខ្លាំងចាហើយបងបងអ្នកលក់ក៏អញ្ចឹងដែរគាត់បងបងអ្នកលក់គាត់ចង់បានផលិតផលណាដែលមានគុណភាពល្អយកទៅលក់មិនប៉ះពាល់សុខភាពគេ បាទ កាលណាដែលគាត់លក់ផលិតផលប៉ះពាល់សុខភាពគេយកលុយគេហើយទៅធ្វើបាបគេទៀតអាហ្នឹង បាទ ណាដូចខ្ញុំរាល់ថ្ងៃអញ្ចឹងខ្ញុំមានតែបានប៉ុន បាទ ចាលក់ហើយបានប្រាក់ចំណេញពីបងប្អូនមែនប៉ុន្តែខ្ញុំជូនផលិតផលដែលមានសុខភាពល្អផលិតផលដែលមានសម្រស់ពិតជូនទៅគាត់ បាទ ចា បានន័យថាគាត់បានទាំងសុខភាពហើយ ចា គឺគាត់បានតាំងរបស់ប្រើប្រាស់ដែល ចា មានគុណភាពទៀត ចាចា បាទអរគុណច្រើនបងប្អូន ចា បាទដូច អរគុណ ដែលបងប្អូនបានឃើញអញ្ចឹងថ្ងៃនេះគឺក្រុមការងាររបស់យើងបានមកដល់ទីតាំងផ្ទាល់បាននៅក្នុងកម្មវិធីធ្វើសន្និសីទសារព័ត៌មានមកពាក់ព័ន្ធជាមួយនឹងផលិតផលម៉ាក់អ៊ីផងដែរចុះបច្ចុប្បន្ននេះយើងចេញបានប្រមាណមុខហើយ ឥឡូវនេះ brand របស់ខ្ញុំផ្ទាល់ដូចជា22មុខហើយ 22មុខ ចា អញ្ចឹងយើងគ្រោងរហូត មុខទៀត រហូតទៅដល់50មុខតែម្ដង 50មុខ បាទ ចា ប៉ុន្តែ ដោយសារ យើងនឹងចេញឆាប់ឆាប់ ចាចេញបន្តបន្តមួយខែចេញ2 3 2 3ដើម្បីតម្រូវការឲ្យបងប្អូនបានប្រើផលិតផលល្អដោយសារ បាទ តាំងពីអស់ផលិតផលសៀមមកបងប្អូនយើងពាក់ឯការឈប់ប្រើផលិតផលសៀមមក បាទ គឺពេលខ្លះគាត់ពិបាកដើររកទិញផលិតផលណាដែលមានគុណភាពល្អ បាទ អញ្ចឹងគាត់ជឿជាក់លើផលិតផលម៉ាក់អ៊ីអ៊ីហើយ បាទ ប៉ុន្តែមុខខ្លះដែលគាត់ចង់ប្រើយើងអត់មាន បាទ អញ្ចឹងយើងត្រូវតែរូតរះផលិតឲ្យបានលឿនបំផុត បាទអរគុណ ចា អរគុណច្រើន អរគុណ បងបាទអរគុណបង